ខ្ញុំចាំបានថាកាលពីខ្ញុំនៅក្មេងពេលខ្ញុំមានអារម្មណ៍ថាឯកាតែងតែឆោតខោពលឹងដើម្បីបង្កើតសមោខ្ញុំទុកសមោហ្នឹងដូចជាពួកម៉ាក់ម្នាក់របស់ខ្ញុំចឹងពួកម៉ាក់ដែលតែងតែកំដរហើយហមលេងជាមួយខ្ញុំចាប់ពីពេលនឹងមកខ្ញុំក៏ឡើងអារម្មណ៍ថាឯកាទៀតយប់មិញខ្ញុំយកសពឃើញពួកម៉ាក់ចាស់ដែលជាសមោលខ្ញុំគិតថាដូចជាឡើងមានអារម្មណ៍ឯកាទៀតហើយពេលហ្នឹងអាយសពឃើញគេខ្លះពួកយើងបានហុំជាមួយគ្នាលងទឹកផងភ្លើងឆេះផងខ្ញុំមានមិត្តភក្តិម្នាក់ដែលគាត់បានបាត់បង់មិត្តភក្តិរបស់គាត់ចាប់តាំងពីពេលនោះមកជីវិតនាងរត់ដូចស្លាប់ចឹងបន្ទាប់មកនាងក៏សម្លាប់ខ្លួនអត់ទេនាងមិនបានសម្លាប់ខ្លួនទេខ្ញុំគិតថានាងមិនជ្រើសយកផ្លូវហ្នឹងក៏ដោយសារតែការស្លាប់មិនមែនជាជម្រើសរបស់នាងបើសិនបើគាត់តែស្លាប់អាចដោះស្រាយបញ្ហាបានណានាងជ្រើសរើសផ្លូវនឹងបាត់ទៅហើយចាំបន្តមកនឹងធ្វើមួយទៀតតបមកនាងក៏រសាត់បាត់ទៅហើយផែនការធ្វើអីចឹងរាត្រីរឿងពិសិដ្ឋគឺវាកន្លងហួសមួយឆ្នាំទៅហើយខ្ញុំគ្រាន់តែចង់ឲ្យរាត្រីឯងសាងជីវិតសាជាថ្មីហើយចាប់ផ្ដើមជីវិតម្ដងទៀតចង់បានន័យថាយ៉ាងម៉េចខ្ញុំគ្រាន់តែចង់ឲ្យរាត្រីឯងឈប់ព្រោះនៅជាមួយនៅអតីតកាលទៀតទៅចាញ់ចាញ់តើThere's such a lot of world to see. We're turn the same rainbows.
sắt. Mọi ai đang tha biển nính bên đây thăm mày ọt. Biển nó bên đây tha tốt tế. Hai cậu anh bên đây tha sợi phiếp. Mấy mèo đang chơi xe biển đang nhận. Vô sắp khơi. สบายครับ